ទៅ កុំឲ្យថាកូនឯងឡើងមកឲ្យអត់បាន តែឥឡូវបើថាមិនបាន40000ក៏បានឲ្យម្នាក់20000តែមិនយកពីពូទេ យកពីអ្នកណា យកពីលោកតាអាចារ្យនោះ ឥឡូវ យកទៅ កុំឲ្យខាតកុំឲ្យ មក ខាត ពីខាងណាកំឡោះឥឡូវជប់អាម៉នេះពូសួរសិនអូអូអូតែមើលស្បែកជើងហើយតនុយសិតអាវហូលខោសាច់កណាត់ពណ៌ខ្មៅស្បែកជើងជ័រហ៎ ញ៉ាំមកពេក បញ្ញាមកពេក អូបញ្ញាពេក គេបញ្ញាមក40000ពេក បញ្ញាមកយក40000 អើអូនពូថាមកសិនដែរមិនធ្លាប់មាន ចា គឺមិនមានទេ ចា ឈ្មោះអីគេអូន ចុងហឺ ណា ចុងហឺ ឈ្មោះចុងភៅ ចុង អឺ រៀននិយាយឲ្យច្បាស់ច្បាស់ឲ្យក្លាហាន ឲ្យលឺ ឲ្យលឺ មកកូន ឲ្យលះ ឲ្យលឺ លះយើងបរោះយើងត្រូវក្លាហាន ឲ្យលឺ ឈ្មោះថាចុងហឺ បាទ លឺមិនថាចុងភៅ ចុងហឺ ចុងហឺអាយុប៉ុន្មានឆ្នាំ 14 14ឆ្នាំហ៎ហើយមកនេះចូលរួមហ្នឹងមកកម្មវិធីការពូមីងក៏មកតាមប៉ាម៉ាក់ មកការបង មកការបងហ៎ត្រូវជាបងបង្កើតបងចដូនមួយ បងជាដូន បងចដូនមួយអូខាងប្រុសខាងស្រី ខាងប្រុស ខាងប្រុសណោះអញ្ចឹងអ្នកខាងបាត់ដបងដែរអញ្ចឹងណោះ បាទ អូបាត់ដបងក្មួយនៅខាងនោះនៅស្រុកភូមិអីគេដែរ ភូមិជ្រោយស្ដៅឃុំជ្រោយស្ដៅស្រុកថ្មគោខេត្តបាត់ដំបង អូ ច្បាស់ អ្នកខាងថ្មគោឡើងអរលបដ ாய் ណា ចាច្បាស់ណាស់ ហឹមហើយអូនឯងមកចង់ថាមកជាមួយប៉ាម៉ាក់ឬមកខ្លួនឯង អឺមកជាមួយអ៊ំ មកមួយអ៊ំមកហើយមកការបងអញ្ចឹងហើយចងគួចដៃបងម៉ាន អត់ដឹង ណា អត់ដឹង អត់ដឹងអូលែងណាអត់លែងដឹងហើយមិនដឹងម៉ានទេ មិនដឹងស្មានហ្នឹងមិនមានហ្នឹងហើយ គឺមិនមានទេគឺប្រម៉ូសិនមិនធ្លាប់មានទេ មើលអត់ដឹងហើយហ្នឹង ហើយស្គាល់ពួកអត់ក្មួយ ស្គាល់ ស្គាល់ពូច្បាស់ណាស់អ្នកខាងថ្មគោលខាងបាត់ដំបងពូធ្លាប់ទៅលេងនឹងច្រើនដងដែរធ្លាប់ទៅលេងកាលសាមុនមុនហ្នឹងបាត់ដំបងទៅច្រើនហើយអញ្ចឹងស្គាល់ពូពូឈ្មោះអី គ្រឿន គ្រឿនហ្នឹងនិយាយតាមត្រង់ក្មួយកំលាក់ពូហើយពូក៏អត់ខឹងក្មួយដែរ ចា ក្មួយធ្លាប់ឃើញពូសំដែងតាមទូរស័ព្ទមើលតាមទូរទស្សន៍អញ្ចឹងណាតែហៅពូពូគ្រឿនមួយក៏ហៅអាធ្លាប់ហៅអាទេ ធ្លាប់ ល្អល្អ អញ គាត់ ចាប់ចាប់ ក្មេ អា ងស្មោះ ងឲ្យជាប់ ត្រ មួយសិន ង់ណាបង ឯង ស្មោះត្រង់ អស់ឯងអស់40000វិញលើហើយឯង ស្មោះត្រង់គាត់ស្មោះត្រង់ កាន់ ក្មេងអត់ចេះកុហក ក្មេង ទេ ទូទៅហៅតែពូអាគ្រឿនអាគ្រឿនដូចថាអីយើងអ្នកសំដែងកំប្លែងហ្នឹងមើលតាមទូរស័ព្ទឃើញក្មេងៗទូចទូចจะហៅធម្មតាទេពូអត់ប្រកាន់ទេ ចា តែក្មួយស្មោះត្រង់មួយពូហ្នឹងពូសប្បាយចិត្ត ចា ចឹងណាពូអត់ខឹងក្មួយទេតែបើជាក់ស្ដែងបាទនៅរស់នៅក្នុងភូមិក្នុងស្រុកយើងនៅសាលាបើគេបងហៅគេបងណាគ្រប់គេជាបងបើអូនហៅអូនមិត្តភ័ក្តិសម្លាញ់ស្មើគ្នាហៅសម្លាញ់ហៅមិត្តភ័ក្តិចឹងទៅអូនណាបាទតែពូមួយពូអត់ប្រកាន់ទេដោយសារអីពូនៅសំដែងលេងកំប្លែងតាមទូរស័ព្ទតាមទូរទស្សន៍ឃើញសំដែងចឹងគឺអាគ្រឿនអីចឹងអាក្រូចអាពាក់មីធម្មតា ទូទៅហើយ តែទូទៅហើយមកឥឡូវសុំឲ្យក្មួយហៅពូឲ្យបានលឺផ្ទាល់កាជាស្ដាប់នឹងកាជាណា ឥឡូវចេះហើយកុ សុំ ំឲ្យ សុំហៅម៉ាត់មក ឥឡូវចេះវិញ អឺ ឥឡូវចេះ អឺ បើសិនជាមិនហ្នឹង អី ហៅអាគ្រឿនមួយម៉ាត់ឲ្យ10000អត់ទេមិញអ្នកឲ្យអេបើគ្រឿនអ្នកឲ្យឥឡូវចេះកុំឲ្យថាយើងអ្នកល្បី បាទ ហៅអាគ្រឿនមួយម៉ាត់បាន10000អូនឯងហៅមិញចាំរាប់លុយឲ្យអូខេអត់ អានេះធនាគារខាងណាអ្នកបើកឲ្យមួយម៉ាត់10000ហ្នឹង បងឯងអ្នកបើក អញ្ចឹងអេអាអូនហ៊ានហៅ ហៅទៅកូនអ អត់ ត់អី ហ៊ានទេអត់អត់អូននេះត្រឹមត្រូវល្អណាស់គេពាក្យសិតតែអាវអាវហូលខោខ្មៅស្បែកជើងជ័រនេះហើយមិនធម្មតាទេ អេលុយហ៎លុយហ៎ហៅ អីមិនបាច់ហៅក៏បានដែរ អូ តែធ្លាប់ហៅហ៎ ធ្លាប់ ធ្លាប់ហៅធ្លាប់ហៅកាលហ្នឹងអាយុប៉ុន្មាន 3 4ឆ្នាំ 3 4ឆ្នាំមុនណាហៅថាម៉េចអេអញស្មានភ្លេចខ្លួនអរគុណណាស់ក្មួយ ចា ហឹមក្លាហានប្រឹងប្រែងរៀនសូត្រណាក្មួយណា ចា អ่าសុខសប្បាយហឹមចាំមើលពូកាន់ចប់ អេ ចាំពូ កុំត ឲ្យ ន់ណាឃើញបងថាឲ្យលុយគាត់ហ៎ ហឹម 20000ហ៎ អត់ក្មេងភ្លេចហើយហ្នឹងណាអត់ក្មេងភ្លេចចាំមករំលឹករហូតចឹង និយាយច្បាស់ហ៎ អឺរត់តែក្មេងណាហ៊ានហៅឯង ឥឡូវអ្នកណាហ៊ានហៅ អូសួរ ចា ឥឡូវយើងក៏មករឿងឲ្យហៅសួរក្មេងដែលមានចំណេះដឹង អូខេ ហ្នឹងក្មួយណាបានរៀនបកកែមើលក្មួយប្រហែលអ្នក មកមក អូនណាបកកែហ្នឹងពួកឲ្យលុយចាយមែន មកកូន អាហ្នឹងអត់លេងសើចទេ មកយកលុយ ដោយ ចា សារឲ្យក្មួយបង្ហាញសមត្ថភាព មកយកលុយ អញ្ចឹងសមត្ថភាពនៃការ មក បង្ហាញនេះធ្វើឲ្យយើងអាចរកចំណូលបាន ឃើញហីខ្ញុំរកអ្នក មកមកមួយទៀតអាស្បែកជើងដូចគ្នា អាវ អីនៅខាងស្រុកហ្នឹងគេនិយមអាវហូរស្បែកជើងជ័រហ្នឹងហ៎គេពាក់មួយប៊ូស្អាតណាស់ក្មួយហ៎តែក្មួយក្មេងមិនអីទេមិនអីទេស្អាតណាស់ សមរម្យអរគុណប៉ាម៉ាក់គាត់ដែរដែលបានហៅថាស្រឡាញ់ ចា គេហៅថាតម្រងសម្លៀកបំពាក់បុរាណខ្មែរយើងត្រូវតាមកម្មវិធីតាកម្មវិធីការពូមិនឃើញពូមិនយើងស្លៀកក៏ស្អាតដែរណាហូលប្រមួងចងក្បិនស្រស់ស្អាតណាស់តែតាមតម្រងបរមបុរាណខ្មែរយើងគឺអញ្ចឹងអានេះអូនក៏ល្អដែរអញ្ចឹងណាហើយក្មួយឈ្មោះអីក្មួយ មូរ៉ាខេង មូរ៉ាខេមឈ្មោះបរោះទៀតយុម៉ានហើយ 13ឆ្នាំ 13ឆ្នាំហើយក្មួយរៀនអាទីម៉ានរាល់ថ្ងៃ ទី6 ទី1រៀនចេះអត់ទេ ល្មម អេល្មម ប្រហែលណាល្មមហ្នឹង អត់ទេ ល្មមណាទី6បើក្មួយបកាយហើយប៉ុណ្ណេះហ៎ ចា ក្មួយនៅចាំចេះសុនមេ2ហ៎ ចេះ ចេះអូអានេះឲ្យលុយបរោយអានេះឲ្យលុយឲ្យលុយមែនទេអត់លេងសើចទេយាយតាជួយធ្វើសាក់សីកងម៉ាបាទពុកម៉ាទៀតហើយឲ្យក្មេងបង្ហាញសមត្ថភាពនេះយើងឲ្យលុយក្មេងដើម្បីក្មេងក្លាហានគ្នាប្រឹងរៀនបន្តទៀតសោតមេ2ម៉ាមេនឹងពូឲ្យ20000រៀលសោតឲ្យច្បាស់ហ៎ឲ្យមែនទេអានឹងអត់ភូតទេពូថាម៉ាត់ណាម៉ាត់ហ្នឹងហើយហើយកាន់មីក្រូមកសោតដៀងនៅសាលារៀននេះកូនណារំលឹកមេរៀនដូចជាបង្ហាញសមត្ថភាពនិងការប្រឹងប្រែងរបស់យើងឲ្យក្មួយៗបងប្អូនបានដឹងផងចាចាដល់ចាប់ផ្ដើម1 2 3ដាក់មីក្រូសោតក្មួយ2ម្ដង2មិនលេយើងសោតនៅសាលារាល់ថ្ងៃហ្នឹងតាផ្ដើមអៀនអៀនម៉េះទេអូនកុំអៀនពូយើងពូដូចបងប្អូនយើងអញ្ចឹងតាត្រៀមដល់ខ្ញុំចេះខ្ញុំចេះសម្រួលអារម្មណ៍ក្មេងណាឈរដាក់ដៃត្រង់ណាអូខេដាក់ដៃត្រង់ដកហើមមួយអដកហើមតាមពូនេះមើលពូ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 មើលមើលមើលពូមើលពូអានៅក្បែរគ្នាអត់លឺគ្នាដកហើមមួយមួយអើនេះមើលពូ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 ហ្នឹងនេះអូមើលពូវានៅមុខហើយយើងមិនមែនពូវាផងវាធ្លាប់ហៅតាអាណាដកហើមមួយណាមរួលអារម្មណ៍ធ្វើចិត្តឲ្យធម្មតាដូចបងប្អូនយើងនៅផ្ទះយើងគ្រួសារយើងអញ្ចឹងណាក្មួយកាន់មីក្រូឡើងមកត្រៀមណាសុទ្ធមេ2ឲ្យយាយតាបងប្អូនគាត់ស្ដាប់តោះចាប់ផ្ដើម1 2 3 2ម្ដង2ហេ2ម្ដង2មកអេដូចនៅសាលាគ្រូឲ្យឡើងសុទ្ធមេ2យើងមិនសូត្រក្មួយណោះដូចគ្នាអញ្ចឹងនេះបងប្អូនយើងដូចគ្នាទូទៅអញ្ចឹងណាចាប់ផ្ដើម2ម្ដង2ដាក់ណាហើយស្មាណាបានបាត់អៀនពូដល់មកទៅផ្ទះឥឡូវហើយថ្ងៃណាអូនណាមើលអូនណាអត់អៀនវិញមើលអូនណាអត់អៀនក្លាហានអូនណាឲ្យយកលុយចាយអូនណាយកលុយចាយប៉ុណ្ណាក៏បានឲ្យតែចេះសុនមេ2ឲ្យលុយចាយបរោយឲ្យចង់បង្ហាញសមត្ថភាពឲ្យក្មួយឲ្យបានបង្ហាញអីអូនត្រូវត្រូវជាម៉េចមួយកូនមុំ ប្អូន កូនមុំប្អូនឯងណា អឺប្អូនកូនកំមុំ ប្អូនកូនមុំបកើតហ៎ បាទ អូមើលមុខมันស្អាតដូចគ្នាមែនស្អាតអំឡោះនេះស្អាតមែនធំឡើងស្អាតណាតែឥឡូវសូត្រមេ2ពួកឲ្យលុយចាយមែនណាពួកអត់លេងសើចទេយើងបញ្ចេញសមត្ថភាពកាន់មីក្រូមួយមួយពួកចាប់ពួកចាប់មីក្រូ ចេះសូត្រមេ2ចេះសូត្រមេ1 មេ2ចេះសូត្រណាចេះដើមម៉ូតទៀតណាអូហូចកាន់ណាមកនេះចឹង ឥឡូវឲ្យដើមម៉ូតវិញចឹងបើជំនាញដើមម៉ូតយើងអត់ដឹងគាត់នៅស្រុកហ្នឹងគាត់ដឹងណា ជំនាញគេ ចា មិនសិនលើកខោរៀន អូមុនដើមម៉ូត អញ្ចឹងបើដើមម៉ូតមានដើបត់នេះស្អាត ដើបត់អីបង អូនឯងធ្លាប់ល្បីបត់នេះគេដើរគេល្បីយូរហើយ ចា បត់ឃើញហើយស្អាតណាស់ ឃើញហើយស្អាតណាស់ព្រះម្ចាស់ បត់នឹងដើរទៅឃើញរៀងស្អាតបដ ល្បីមែនណាបងដើមម៉ូតណា ចឹងចាំដើរទៅមុខឲ្យចំហីបងប្អូនណាណា ដើមមិន ហេអូនឯងដើរមិនដើរសិនទៅ អីប៉ុណ្ណេះសួរដើរមិន ឥឡូវអូនឯង យក ដើរសិនទៅ រងថ្ងៃអត់ធ្លាប់ដើរទេអីដើរយើងដើរធម្មតាហ្នឹងណា ហ្នឹងហើយ ប៉ុន្តែបនក៏ដើររឿងសភាពជាងគេ ចា តែឥឡូវដើរតាមគួយសិនទៅណាគេ ឥឡូវចាំច្រៀងចាំច្រៀង ដើរពីណាទៅណា បាទ ដើរពីណាទៅណា ដើរពីនឹងរហូតដល់ពូចតុងដើរដល់មុខនេះបានហើយ ដើរទៅមុខនេះមកកូន ក្នុងបរិវេណកម្មវិធីរបស់យើងណាគួយណាដល់ពូជាងឲ្យស្ដាប់តា ចា ឃើញ 1 ហើយស្អាតណាស់ព្រះម្ចាស់ថ្លៃហេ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 ដើរញាក់ញាក់ចឹង ហេបាត់ហ្នឹងដូចមែន បាត់គេមិនដើរចឹងណាបាត់គេដើរចេះមួយចាំមើលពូពូប្រាប់ ចាំមើលគាត់គាត់ដើរ គាត់ដឹងគាត់ដើរសុភាពសុភាពគេ ចាខ្ញុំឈាន ជើងមុខចេះ ហ៎ឈានជើងមុខសិន គូតនៅក្រោយណា មើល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 គូតមើលជើងមើលអីកូនហ៎ 1 2 3ឃើញហើយស្អាតណាស់ព្រះម្ចាំងថ្លៃអើ ហើយនៅដើរចឹងមែន តើ តើ ប្រុងត្រានត្រើយមកពី គេរៀបសួរមកជុំក៏ដើរ តែក៏ ទៅវិញ នេះមើលមើលកាយវិការហើយ ដើរចឹងមែនណាបាត់គេហ្នឹងគេដើរចឹងក៏ល្បីឡើង ល្បី មកភូមិ ពេញ TikTok ណាកូន មួយ ចាឥឡូវត្រៀម ឈរជើងឲ្យស្មើណា ឈរជើងមួយឈានជើងមួយសិន ឈានជឹកមុខឈានជើងមុខទៅមួយ ហាគូតយ ណា គូតយ គូត ទៅក្រោយ អើ ត្រូវ ចឹងហើយចឹងហើយ ចាចា បាទ បានលុយ ត្រៀម ឡើយហើយបានលុយ បាទ ឡើយហ่1 2 3ឃើ ឃើញ ញហើយ ហើយស្អា ស្អាត តណាស់ ណាស់ព្រះម្ចាស់គូតយថ្លៃអើយ មកមកវិញអឺហើយជើងឡើងវិញអស់ចឹងអូនជើងដើមមិនតាន់ត្រូវដោយសារអី ដើរដូចមីយន្ត នឹកខុសគ្នា ចា បាទការរស់នៅខុសគ្នាអញ្ចឹង ចា ថាចរិតរឹកពីខុសគ្នាដែរ ខុសគ្នា អូននេះរបៀបគាត់ ចា ចុះឥឡូវដើរធម្មតាដើរធម្មតាដូចយើងដើររាល់ថ្ងៃយើងដើរទៅរៀន ចា ដើរសាលាអញ្ចឹងណាដើរមិនវិញអញ្ចឹងអូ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 ទៅវិញវិញទៀតទៅវិញទៀតវិញទៀតដើរដើរទៅរហូតទៅទៅទៀតទៅដើរដើរស្បើអឺទៅទៀតដើរទៅហើយមកវិញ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 អឺមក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 អឺអឺអូទៅវិញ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  អេចេះតែឲ្យហីចេះតែដើរដែរ អឺអូនទេអូននៅនឹងតា ចា គេនឹងណា ហីឆ្លាតតបង ចឹងហ่ะល្អណាស់ក្មួយក្មួយក៏បរោះឥឡូវចឹងណាពូឲ្យលុយចាយតែថាក្មួយឡើងមកមកឲ្យថាក្មួយហើយនេះជាសគុណណាណា ចា ជាការលើកទឹកចិត្តដល់ក្មួយ ចា ចឹងឥឡូវក្មួយកាន់មីក្រូចាំអរគុណយាយតាពូមិញតាមពូញាក់មកខាងនេះខាងនេះអ่าថាតាមពូកាន់មីក្រូថាតាមពូអរគុណលោកប៉ាអ្នកម៉ាក់ អរគុណលោកប៉ាអ្នកម៉ាក់ ឲ្យលឺលឺច្បាស់ច្បាស់ អរគុណអ្នកប៉ាលោក អញចង់អញតែអញចង់អុយថាតាមដល់គ្នាថាអត់ត្រូវអរគុណអ្នកប៉ាលោកម៉ាក់អូននឹងប្លែកចឹងឯងទៀតបែអរគុណលោកប៉ាអ្នកម៉ាក់ អរគុណលោកប៉ាអ្នកម៉ាក់ ហ្នឹងហើយបាទអរគុណលោកយាយលោកតា អរគុណលោកយាយលោកតា ងាកមកខាងនេះអរគុណលោកយាយលោកតាឲ្យទៀបគោរពឲ្យទៀបយាយតាយើងកូនណា អរគុណលោកយាយលោកតា អឺចង់ទៀបជ្រុលហ៎ងាកមកនេះអរគុណបងប្រុសបងស្រី អរគុណបងប្រុសបងស្រី ហើយមានពាក្យអីជូនពរបងប្រុសបងស្រីទេមានទេអញនិយាយទៅតាមចិត្តក្មួយ សូមជូនពរឲ្យបងស្រឡាញ់គ្នាដល់ចាស់កងខ្នងឲ្យមានកូនច្រើនច្រើន អូអានេះសេរៀបរោទុកហ៎មកប៉ុណ្្នឹងម៉ែអូនណាបើរោងធម្មតាបើបងគាត់ចិត្តបានណា20ម៉ឺនជូនពរមិញនេះតែបងមិនទាន់ឲ្យដល់ពេលចប់កម្មវិធីមិនបងឲ្យឲ្យហ៎អេយកពីបងគ្រឿនឥឡូវបងគ្រឿនឲ្យ50000រៀលយកអត់ទេ យក យកណាចឹងចាំថាតាមពូអរគុណពូគ្រឿន អរគុណពូគ្រឿន អឺដែលបានឲ្យខ្ញុំមកសំដែងជាមួយ ដែលបានហៅខ្ញុំមកសម្ដែងជាមួយ ហើយឲ្យលុយខ្ញុំ50000 ហើយឲ្យលុយខ្ញុំ50000 ខ្ញុំសប្បាយចិត្តណាស់ ខ្ញុំសប្បាយចិត្តណាស់ តែលុយនេះណាមើលថាតាមតែលុយនេះ តែលុយនេះ ខ្ញុំមិនយកទេ ខ្ញុំយក នេះអាចថាតាមគ្នាតាំងព្រឹកមកដល់កន្លែងយកលុយខ្ញុំយកតែយកមែនអី យក យកហ่ะអូយអាអាវនេះគ្មានកប៉ៅគ្មានអីនេះគ្មានកប៉ៅគ្មានដាក់លុយទេនេះតែទេបដោយណាឡាលោកអូនអើយឥឡូវចាំមើលចប់កម្មវិធីណាចប់ពូកាត់សក់ចប់ចាំពូមើលបានអីមើលពូចែកគ្នាអូខេ បាទ អឺអរគុណណាស់មួយអឺហមន់មើលអាក្មេងៗនៅខ្វល់ខ្វល់វាផ្លិចហ៎ទៅអង្គុយនោះទៅអង្គុយនោះថងមួយតាអរគុណច្រើនអរគុណអរគុណហ្នឹងហើយហ្នឹងហើយតែទុំទៅណាក៏ទៅណាតាពូកាត់ចប់មិនរឹងត្រណាទេលុយ 50000ណាកូ អង្គុយ ន ហ្នឹងឲ្យច្រើននេះហ៎ ចានៅត្រង់ហ្នឹងហើយ អើឈរចាំហ្នឹងហ่ะពូកាត់ចប់អីពូបានលុយពូទៅឲ្យហ៎ ពូឲ្យហើយ ឈរចាំហ្នឹងហ่ะមានផ្លូវក្រោយហ៎ អត់មានទេចា អរនេះលេងសើចមួយក្មួយក្មួយ ចា ក្មេងក្មេងឲ្យបានសប្បាយ ចា ហើយគ្រួសារយើងទេបាទជាក់ស្ដែងយើងបាទការរៀបចំកាត់សក់នេះមិនទៅតាមតម្រង់ច្រើនទេ ចាម្ចាស់បង ដោយសារគាត់ហៅអ្នកក៏ប្លែកមកយើងចេះបានលេងបានសើចបាន ចា សប្បាយហើយតម្រង់ប្រពៃណីបុរាណលោកគ្រូអាចារ្យរៀបចំល្អឥតខ្ចោះហើយ ចាម្ចាស់បង បាទទៅតាមតម្រង់គ្រូអាចារ្យរៀបចំគាត់ថាល្អហើយ ចា អញ្ចឹងអូនណាយើងកុំព្រះអង្គយូរឡើយលោកគ្រូអាចារ្យគាត់ត្រៀមធ្វើការបន្ត ចា ទៀតអញ្ចឹងយើងបួងសួងជុំកន្ត្រៃមាសក្រាស់ប្រាក់តែម្ដងទៅណាមចាស់អូន បង បាទយើងខ្ញុំសូមលថាបួងសួងដល់អង្គសកៈទេវរាជស្ដេចទេវតាបួងសួងកណ្ណាសូមលោកប្រធានបាទកំបិតកោកៃ កន់ត្រឹងប្រាក់និងទឹកស្រីផ្កាបានដូចសេចក្តីប្រាថ្នាណាវងសួងភ្លាមហោះមកអូនហ្នឹងតើណានោះអូជុំនេះអូនណាទេពធីតាមកពីឋានលើនោះបាទបានយកកន្ត្រេញខាប្រាក់មកដាក់លើដៃនិភៈត្រារបស់ម្ចាស់អូនផ្ទាល់ហើយអញ្ចឹងណាកុំព្រះអង្គយ៉ាយើងចុះទៅមកជុំអូនណាលោកគ្រូភ្លេចសូមមកឃ្លាមកលោកគ្រូមកជួយរំគ្នាអូនចាំផ្លែលោកគ្រូហើយឡូវអូណាចាប់ពុកអើយអើយចាប់ពុកអោដាដីអូណាចាប់ពុកអើយអើយចាប់ពុកអោដាដីហើយយើងនាំកន្ត្រៃអើយជូនលោកអោមេបាហើយយើងនាំកន្ត្រៃអើយជូនលោកអោមេបាអូឆោ អរគុណណាស្រីទេពអសរ បាទលោកគ្រូអាចារ្យទៀតហើយ គ្រឿនមកជួបឯងតិច បាទបាទបាទលោក មេងក្មេង3នាក់បើទាលុយឯងក្រៅថាយកពីអាចារ្យ ហ្នឹងហើយយកទៅខ្ញុំបានចាត់តាំងពីក្នុងទៅហើយ អញ្ចឹងក៏ដឹកក្មេងចិត្តទៀងណា ចិត្តទៀងណា បាទក៏អត់អដែល អត់ក៏អត់ ទៅឯងមានថាចៅអើយគឺនិយាយគ្រឿនក៏ប្លែងលេងដែរអត់អីទេតាណា បាទ បានសោច បាទ ចាំជឿហើយក៏ប្លុកក៏ប្លែងសំរុំណា អរគុណណាស់គ្រូ ទៀតហើយសម្ដីឲ្យត្រូវក្បួន បាទ បើចឹងនឹងខ្ញុំជាតំណាងទេយកទៅជូនលោកមហាសេដ្ឋីទៅណាបាទបាទសូមអញ្ជើញលោកអ្នកផ្លូវស្រីបាទសូមគ្រប់អញ្ជើញ ដាក់ម្ចាស់អូនលោកគ្រូអាចារ្យលោកអនុញ្ញាតហើយអញ្ចឹងយើងយកវត្ថុទិព្វនេះទៅជូនលោកមេបា បាទអ្នកផ្លូវស្រីបាទ បាទប៉ាម៉ាក់ញឹមស្អាតមកប៉ាទៀនបាទអរគុណណាទៀនណាមកយើងខ្ញុំបួងសួងដល់អង្គសកទេវរាជដាច់ទេវតាឲ្យលោកមេបានទាំងសងខាងយកកន់ត្រែមកាប្រាក់នេះទៅកាត់សក់កូនប្រុសកូនសកណាសូមឲ្យកើតមាសកើតប្រាក់កើតសិរីសួស្តីតរៀងទៅបាទអរគុណណាស់ទៀនណាបាទអរគុណបាទយើងខ្ញុំអស់ការឲ្យទៀនណាជម្រាបលាលោកប៉ាអ្នកម៉ាក់ឡប់ទៅវិញទៀនណាបាទអរគុណណាស់ សូមជម្រាបថា ប៉ាម៉ាក់សុខភាពល្អជូនវែង ទី1គឺប្រមាថ